ចាសនៅខេត្តប៉ៃលិនវិញម្ដងចាគឺតាក់ទងទៅនឹងសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍជួបសំណេះសម្មាជាមួយនឹងមន្ត្រីរាជការនិងប្រជាប្រជាស្រ្តីជាង100នាក់នៅក្នុងខេត្តប៉ៃលិន លោកជំទាវបានស្រីមុំចាអ៊ីឈៀនប្រធានកិត្តិយសសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តប៉ៃលិននិងជាអ្នកតំណាងរាស្ត្រមណ្ឌលខេត្តប៉ៃលិនរួមនឹងលោកជំទាវសានអរុនរាលីខាតិការក្រសួងកិច្ចការនារីបានជួបសំណេះសម្មាជាមួយនឹងបងប្អូនមន្ត្រីរាជការនិងប្រជាពលរដ្ឋជាស្រ្តីចំនួន160នាក់នៅទីស្នាក់ការគណៈបកប្រជាជនកម្ពុជានាព្រឹកថ្ងៃទី22ខែមេសាឆ្នាំ2017 លោកជំទាវបានស្រីមុំអ៊ីឈៀនប្រធានកិត្តិយសសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានដាក់ចេញនូវគោលនយោបាយជាតិក្នុងការលើកកម្ពស់ដល់ស្ត្រីនិងផ្តល់សិទ្ធិដល់ស្ត្រីឲ្យចូលរួមដឹកនាំក្នុងស្ថាប័នគ្រប់ខណ្ឌរដ្ឋចាប់ពីថ្នាក់កំពូលរហូតដល់ថ្នាក់ក្រោមភូមិឃុំស